Manu Kantemine សង្ឃឹមនៅក្នុងការយកបានកីឡាករថ្មីអេនតូនីគឺមិនត្រូវបានបញ្ជូនឈ្មោះទៅកាន់ក្រុមអាសាក់សម្រាប់ការប្រកួតក្របខ័ណ្ឌរីឌីវីស៊ីទល់ជាមួយនឹងក្រុមស្ប៉ាតារូដែមស្របពេលដែលមានការលេចឮពីចចាមអារ៉ាមពីពន់ទៅកាន់ក្រុមแมนเชสเตอร์យូណៃតេតកីឡាករសញ្ជាតិប្រេស៊ីលរូបនេះមានការផ្សារភ្ជាប់ទៅនឹងក្លែមបេសាច់ក្រុមនៅក្នុងតម្លៃ78.9លានអឺរ៉ូដែលត្រូវបានគេរាយការណ៍ថាក្លឹបហូឡង់បានបដិសេធនៅក្នុងកិច្ចសម្ភាសមួយដែលផ្សាយដោយ The Telegraph បានឲ្យដឹងថាអនាគតរបស់អេនតូនីហាក់បីដូចជា clear ឆ្ងាយពីក្លឹបដែលមានមូលដ្ឋាននៅក្នុងទីក្រុងអាស្តាដាមដែរ គេបានចៃពេលវេលាពីរដូវកាលនៅទីណូគររំលឹកផលថាអែនតូនីធ្លាប់លេងក្រុមកាដឹកនាំរបស់អេរីថនហាក់ដែលបច្ចុប្បនកំពុងដឹកនាំក្រុម Manchester United ដោយបានរួមចំណាយជួយឲ្យក្រុមជំនាញពានរង្វាន់នានានឹងរកក្លឹបបាន22គ្រាប់ពីរការបង្ហាញខ្លួន33ប្រកួតគ្រាប់ពានរង្វាន់ទាំងអស់កាលពីរដូវកាលមុនបច្ចុប្បន Manchester United បានផ្ទេគ្រីស្ទៀនអេរីសិនលីសង់ត្រូម៉ាទីណេសម៉ាឡេស៊ី1កាស៊ីមេរ៉ូមកកាន់ក្រុមខណៈដែលកីឡាកររូបនេះអាចជាម្នាក់ក្នុងចំណោមពួកគេដែលនឹងមកចូលរួមដូចគ្នា Wondername មិនសូវជាបញ្ជាក់ជាមួយនឹងខាស៊ីមេរ៉ូទេកាបតីខ្សែបម្រើខាស៊ីមេរ៉ូពីក្រុមរៀលម៉ាឌ្រីតទៅកាន់ក្រុម Manchester United បានបង្កអឲ្យមានការភ្ញាក់ផ្អើលនៅក្នុងពិភពបាល់ទាត់កីឡាករសញ្ជាតិប្រេស៊ីលរូបនេះគឺជាសមាជិកដော်សំខាន់ម្នាក់ដែលទៅតែរួមចំណាយជួយឲ្យក្រុមរៀលម៉ាឌ្រីតឈ្នះចਿੰងឯង UEFA Champions League ក៏ប៉ុន្តែគេបែរជាផ្លាស់មកកាន់ក្រុមដែលប្រជែងពីរង្វាន់ Europa League តវិញមានដំណឹងលេចលឺ២កាជាប់ក្លឹបបេសាច់ក្រុមជាមួយនឹងខ្សែបម្រើវ័យ30ឆ្នាំកាលពីថ្ងៃអង្គារកន្លងទៅឲ្យកាបតីត្រូវបានគេប្រកាសជា ធ្វើឲ្យអឌិតប្រធានក្រុមបៃសាយក្រមវ៉ែនរូនីមានការភ្ញាក់ផ្អើលផងដែររូនីបាននិយាយថានេះគឺជាការដើថយក្រោយចំពោះតម្រូវការដើម្បីមើលតើអនាគតជាការស�សាមពួកគេគួរតែសញ្ញេបទេកីឡាករដែលមានវ័យអាយុតែជាង25ឆ្នាំហើយកាស៊ីមេរ៉ូគឺស្រដៀងទៅនឹង கிறி ស្ទៀនអេរីសិនដែលជាកីឡាករល្អល្អក៏ប៉ុន្តែពួកគេកំពុងតែ ជួយក្លឹបឲ្យឈ្មោះទៅមុខទេហ្វ្រេគីឌីជុងគឺជាកីឡាករគូលដៅដ៏ធម្មនៅដំបន់បម្រើដែលស័ក្តិសមជាងសម្រាប់ប្រទេសកាស៊ីមេរ៉ូប្រហែលជាមិនដឹងមកពីណាទេហើយមើលទៅបីដូចជាការប្តេដែលมันអាចគ្រប់គ្រងបានខ្ញុំពិតជាមានការភ្ញាក់ផ្អើលប្រសិនបើគេគឺជាកីឡាករដែលមើលឃើញថាគឺជាកីឡាករគូលដៅចម្បងដើម្បីយកមកនៅពេលដែលលោក Erik ten Hag មកដឹកនាំ លេចបានជាការក្ត្រហមដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាអញ្ញាគណនានៅក្នុងក្របខ័ណ្ឌលីកអងបានហូតក្ត្រហមដមួយនៅក្នុងសប្តាហ៍នេះដែលជាការពីនៃក្ត្រហមច្រើនបំផុតនៅក្នុង មួយសัปดาห์នៃការប្រកួតនៅក្នុងរយៈពេល30ឆ្នាំចੰ្ជក្រោយមានការបណ្តែងកីឡាករ4រូបចេញពីទីលាននៅក្នុងការប្រកួតរវាងក្រុមម៉ុងប៉េលីយេនិងអល់សេរីខណៈដែលណៃសមានកីឡាករពីររូបដែលត្រូវបានបណ្តែងចេញពីទីលានក្រោយបរាជ័យក្រុមទ្វិជើងរបស់ក្រុមក្លេម៉តសម្រាប់មកនៅក្នុងប្រាំមួយប្រកួតនៅក្នុងសប្តាហ៍នេះចង្ហោយណាស់មានកីឡាករការតរំមួយលើកលើកលែងតែការប្រកួតរវាងក្រុមលីលជាមួយនឹងក្រុម PSG នៅក្នុងថ្ងៃអាទិត្យកន្លងទៅដែលបានបញ្ចប់ទៅដោយលទ្ធផល7ទល់1ដែលឡែកនៅលីកកំពូលរបស់អង់គ្លេសអល់ម៉ងវិញគឺលីតាំងពីនេះទទួលបានការតរំត្រឹមតែមួយតែប៉ុណ្ណោះនៅក្នុង สัปนาติใบรบะบคลูน Arsenal កំពុងសំលឹងមើល Neymar របស់អ៊ុយក្រែនសារព័ត៌មាន Barrang Media ហ្វូតមស័យបានអះអាងថា Arsenal កំពុងពិចារណាលើការនាំយកខ្សែបម្រើប្រសារបស់ក្រុម Spartak Donetsk គឺកីឡាករ Mykhailo Mudryk ខ្សែបម្រើសញ្ជាតិអ៊ុយក្រែនកំពុងត្រូវបានគេចាត់ទុកថាគឺជាអ្នកស្នងដំណែងដ៏មានសក្តានុពលសម្រាប់កីឡាករសញ្ជាតិបារាំង Nicolas Pepe ដែលតំណែងជាអ្នកអាចជាជែងផ្លាស់តកម្មក្រុម Barrang នៅក្នុងលក្ខខណ្ឌខ្ចីជើងក្រៅមិនអាចដំណើរទំនុកចិត្តពីគ្រូបង្វឹកលោក Mikel Arteta Mudryk នឹងត្រូវចំណាយយ៉ាងហោចណាស់20លានអឺរ៉ូខណៈដែលគាត់កំពុងស្ថិតនៅក្នុងក្រុមកិច្ចសន្យា ជាជំនន់ក្រមសាកតាដូនាស់រហូតដល់ខែមិថុនា2026ដារ៉ាបាល់ទាត់វ័យ21ឆ្នាំរូបនេះត្រូវបានកេដាឈ្មោះហៅក្រៅថាជានៃម៉ាអ៊ុយក្រែនដោយគេស្គាល់ថាគឺជាខ្សែបម្រើស្លាបដែលមានតိပ်កុសលមិនិកនៅលើពិភពលោកពូជំរាបផ្ដល់ថាដារ៉ាបាល់ទាត់វ័យក្មេងរូបនេះបានបានថ្ងៃខ្លួន26ប្រគួតឲ្យក្រុមសាកតារហូតពេលនេះនៅក្នុងអាជីពរបស់គាត់ដោយសុទ្ធបញ្ចូលទីពីរក្របនឹងអាស៊ីបាន9ដងនៅក្នុងនាមជាខ្សែបម្រើស្លាប មូលហេតុដែលរណាល់ដូឡើងចង់ចាំងចេញពីក្រុម Manchester United ទៀតគណៈពេលវេលារដូវកាលរបស់កីឡាករនៅស ਾਲ ត្រឹមតែជាង1សប្តាហ៍ទៀតតែប៉ុណ្ណោះតែយ៉ាងណាអនាគតរបស់ Cristiano Ronaldo ហាក់បីដូចជាត្រូវបង្ហើបជាមុនឲ្យថាពលគឺនឹងមិនមានការចែកចែងទៅណាឡើយដោយបន្តឈរជើងឲ្យក្រុម Manchester United ដដែលហេតុផលគឺដោយសារតែកីឡាករចំនួនថ្មីដែលអាចទីចាត់ឲ្យជ្រើសរើសការបន្តនៅរហូតដល់អស់ក ontract នោះគឺវត្តមានខ្សែបម្រើ Casemiro ដែលមានន័យថាគណៈពេលនេះរណាល់ដូអាចនឹងមានមិត្តចាស់នៅក្រុម Real Madrid មកចូលរួមជាមួយនឹងខ្លួនខ្សែ ពីរ៉ាហ្វាល់វ៉ារ៉ង់នឹងខ្សែបម្រើសញ្ជាតិប្រេស៊ីលខាងលើធ្វើឲ្យមានទំនុកចិត្តនឹងអាចសាឡបងបន្តលេងសាជីថ្មីឲ្យក្រុម Manchester United ជាបន្តទៀតនេះបើយោងតាមអ្នកសារព័ត៌មាន Petro Almeida បានលើកឡើងនោះមានន័យថារ៉ូណាល់ដូនឹងបន្តជួយជើងរហូតដល់អសិពលភាពនឹងខ្ល้ายជាកីឡាករគ្មានម្លាយខ្លួននៅលើទីផ្សារដោដកីឡាករនេះរដូវកដៅ2022យ៉ាងណាមួយគឺមិនតាន់ច្បាស់ថាលើកនឹងជ្រើសរើសការបន្តកុងត្រាថ្មីឬក៏បែបណានោះទេប្រយោឲ្យដល់ឆ្នាំក្រោយលោកនឹងឈានចូលដល់វ័យ38ឆ្នាំគួរ កាគ្នា5ឆ្នាំរវាងកាស៊ីមេរ៉ូនៅចន្លោះឆ្នាំ2013ដល់2018កម្លាំងមកកីឡាករសញ្ជាតិប្រេស៊ីលធ្លាប់និយាយអំពីคริស្ទ iano Ronaldo ថា Ronaldo តាំងតែបង្កោពភាពញៀបអើលហើយខ្ញុំរើសថ្ងៃព្រោះអីគាត់ខិតខំប្រឹងប្រែងខាងមុខគាត់តាំងតែចង់ឈ្នះចង់វខាត់លឺពីមនុស្សទូទៅគាត់គឺជាកម្លាំងបំផុសទឹកចិត្តកីឡាករទាំងអស់នៅក្នុងសកលលោកជារួមគេគឺជាកីឡាករដ៏លេចធ្លោទាំងក្នុងនិងក្រៅអ៊ីតាលី Barcelona ត្រូវដោះស្រាយអនាគតជាមួយនឹងកីឡាករ6រូបក្លឹប Barcelona មានភាពជោគជ័យនៅក្នុងការផ្ទេកីឡាករគោលដៅដែលពួកគេចង់បានក៏ប៉ុន្តែបញ្ហាត្រង់ថាកីឡាករក្រៅជ្រើសរើសរបស់គ្រូបង្វឹកលោក Xavi Hernandez មួយចំនួនគឺមិនតនចែកចែងពីក្លឹបណីទេយោងតាមប្រភពពីសារព័ត៌មាន Sport បានរាយកថាក្លឹបនេះមានប៉ុន Barcelona នៅសារ6កញ្ញាគឺមិនតនបានដោះស្រាយករណីដែលនៅសារតាមតាជាងមួយសប្តាហ៍ទៀតតតែប៉ុណ្ណោះនិងបាត់ទីផ្សារដដូកីឡាករស្របពេលដែល Chukwude នៅមិនតនអាចចុះឈ្មោះបានហើយក្លឹបមានកម្រងនៅក្នុងការផ្ទេ តាមនៅក្នុងระดับកាល់ថ្មៃកីឡាករដែលអាចចាញ់ពីក្រុមរូមៀនបំភិសឌីភេដែលរំពឹងថានឹងទៅចូលរួមជាមួយនឹងក្រុមជូវតូសដោយឡែកក្រុមតៅខីឆែលស៊ីក៏បានចរចាជាមួយនឹងក្រុមបាសេឡូណាទៅលើតម្លៃខ្លួនរបស់កីឡាករអូបាមាយាំងដែលរំពឹងថាអាចនឹងកើតឡើងនៅក្នុងសប្តាហ៍នេះសាមែលអ៊ុមធីធី បានត្រៀមខ្លួនទៅចូលរួមជាមួយនឹងក្រុមលីសេក្រុមអ្នកកាន់ខ្ចីជើងស្របពេលដែល Martin Privat គឺមិនទាន់មានភាពច្បាស់លាស់នៅឡើយក៏ប៉ុន្តែបាសេឡូណានិងរីដូគ្រប់វិធីដើម្បីធ្វើឲ្យរូបគេច្បាស់ជានិច្ចខ្សែការពារ Sergio Mendes ស្ថិតនៅក្នុងស្ថានភាព copy private និង OMTT ខ្សែការពារសញ្ជាតិអាមេរិករូបនេះបានចូលរួមការប្រកួតមិត្តភាពមុនបើករដូវកាលក៏ប៉ុន្តែគេគ្មាននៅក្នុងបញ្ជីការប្រកួតក្លឹបខាង La Liga នៅក្នុងរដូវកាលនេះនោះទេកីឡាករទី6ដែលបាសារំពឹងថាអាចនឹងច្បាស់ជានេះគឺ Frikki De Jong ខ្សែបម្រើសញ្ជាតិហូឡង់មានការផ្សារភ្ជាប់ទៅកាន់ក្រុម Manchester United ចាប់តាំងពីទីផ្សារដោះដូរកីឡាករត្រូវបានបើកដំណើរការក៏ប៉ុន្តែគេគ្មានទំនោរទៅកាន់ក្រុម Manchester United នោះទេដូច្នេះបញ្ហាទាំងនេះគឺ Barcelona ដាច់ខាតត្រូវតែដោះស្រាយឲ្យដាច់ស្រឡះមុនពេលទីផ្សារដោះដូរកីឡាករត្រូវបានបើកដំណើរការទៅប្រទេស PSG និងបាយុនមណេកលុតគូប្រកួត7គ្រាប់ដូចគ្នាក្លឹបបាយុនមណេកបានលុតក្រុមប៊ូចុំនៅក្នុងលទ្ធផល7ទ0នៅក្នុងការប្រកួតសប្តាហ៍ទី3នៃក្របខ័ណ្ឌបាណេសលីកានៅក្នុងការប្រកួតតាំងទី1បាយុនមណេករកបានរហូតដល់ទៅ4គ្រាប់ហើយនៅក្នុងនោះធ្វើបានដូចខ្សែប្រយុទ្ធលេរយសាណេសាឌីអូម៉ាណេកឃីងស្លី கோ មែននិងខ្សែការពារមាទីសឌីឡៃឈានដល់តាំងទី2លោកជូលៀនណែលកាសម៉ែននៅតែបន្តសម្រុករហូតរកបាន3គ្រាប់បន្ថែមទៀតនៅក្នុងនីតិទី60សាឌីអូម៉ាណេ ប្រកួតខេណាដែលហ្គាំបៅរបស់ក្រុមប៊ូចុំធ្វើឲ្យចលទីខ្លួនឯងមួយគ្រាប់ហើយជីណាប្រីគឺជាអ្នករកគ្រាប់បាល់ទី7ឲ្យក្រុមប៊យុនមេណេឆ្លងកាត់ការប្រកួតបីប្រកួតនៅក្នុងលីកប៊យុនមេណេឆ្នាំទាំងអស់ពលគឺទាត់បញ្ចូលទីដៃគូប្រកួតរហូតដល់ទៅ17គ្រាប់ទៅហើយចំណែកឯក្រុម PSG របស់បារាំងក៏បានលុតគូប្រកួត7គ្រាប់ដូចគ្នាផងដែរខេណាដែលគីលៀនអេមបេខ្លាជាអ្នករកគ្រាប់បាល់បានលឿនជាងគេបំផុតពលគឺត្រឹមតែ8វិនាទីតែប៉ុណ្ណោះប្រចាំប្រវត្តិសាស្ត្រក្របខណ្ឌ Xai Kapea Hakemik គឺជាអ្នកសម្រេចគ្រាប់បាល់ទី3ជួនក្រុមស្របពេលដែលសាល់ពីណេទីដើម្បីបញ្ចប់ការប្រកួតតាំងទី1ណៃម៉ាជាអូបានបន្ថែមគ្រាប់ទី4ចូលដល់តាំងទី2ណៃម៉ាជាអូបានបន្ថែមមួយគ្រាប់ទៀតខណៈដែលអេម៉ាប៉េធ្វើបានពីរគ្រាប់បន្ថែមធ្វើឲ្យគេខ្លះជាកីឡាករសុទ្ធ hattrick ដំបូងនៅក្នុងរដូវកាលរបស់ក្របខ័ណ្ឌលីកអង់ដូចគ្នាចំណែកអេខ្សែបំរើជូណាតានបាំបាក៏បានទម្លុះសំណាញ់ទី1គ្រាប់ជួនក្រុមម្ចាស់ផ្ទះលីលផងដែរបញ្ចប់ការប្រកួត PSG បានយកឈ្នះក្រុមម្ចាស់ផ្ទះលីល7-1 ទទួលបាន9ពិន្ទុពេញ គ្រូអាសាក់ជុកតែមឆេមពីលីកដើម្បីខាត់កីឡាករអ្នកຈັດការទូទៅរបស់ក្រុមអាសាក់អាស្តាដាមលោក Screeder ហាក់ដូចជាព្យាយាមរៀបរៀងស្ទះដំណើរការចែកចាញ់របស់ខ្សែប្រយុទ្ធអេនតូនីបើទៅបិជាដឹកច្បាស់អំពីកីឡាករមានចិត្តចង់ផ្លាត់តកម្មក្រុមដែលដឹកនាំតដោយលោកអេរីតេណាគឺក្រុម Manchester United កេះដោយកន្លងមកនេះកីឡាករគឺមិនបានចូលរួមវុកហានក៏មិនស្ថិតនៅក្នុងបញ្ជីចូលរួមការប្រកួតតែយ៉ាងណាខាងគ្រូ Club អាណាព្យាបាលនៅតែបង្ហើបក្តីសង្ឃឹមនៅក្នុងការរៀបចំវត្តមានរបស់រូបគេជាបន្តទៀតនិយាយមុនបាត់ទីផ្សារដោះ នៅក្នុងថ្ងៃទី31ខែសីហាអ្នកចាត់ការទូទៅរបស់ក្រុមអាសាក់អាស្តាដាមបានយកតាមដែលក្លឹបរបស់ខ្លួនបានលេងពេលរង្វាន់ UEFA Champions League បញ្យលយ៉ាងដូចនេះថាខ្ញុំចង់ឲ្យអេនតូនីបន្តនោះហើយច្បាស់ជាក្លឹបនឹងមិនចង់លើករូបគេចេញផងដែរលុយពេលនេះគឺអត់សំខាន់ឡើយព្រោះយើងក៏កំពុងស្ថិតនៅក្នុងពេលវេលាដែលមានហេរិរញ្ញវត្ថុរងមុំតទៅហើយខ្ញុំយល់ការចង់បានរបស់អេនតូនីតែអ្នកត្រូវដឹងថាអ្នកលេងឲ្យក្រុមអាស្តាដាមអ្នកបានលេងនៅក្នុងក្របខ័ណ្ឌ Champions League បើតទៅលេងនៅក្រុម Manchester United គឺអត់បានទេគួររំលឹក ពេលវេលាអាក្រមហ long តាមរយៈការបាញ់ខ្លួន82ប្រគួតរោគក្របាល់បាន24គ្រាប់និងអាស៊ីស22លើក ញូកាស ல் យូណៃតេតខ្លាចក្រុមមិនអាចមើលស្រាលបានក្រុមញូកាស ல் យូណៃតេតពិតជាខ្លាំងមែនទែននៅក្នុងដែនរដូវកាលនេះដោយពួកគេអាចលេងស្មើជាមួយនឹងក្រុមខ្លាំង Manchester City ក្នុងលទ្ធផល3-3អណោសម្រាប់ការប្រកួតនេះផងដែរក្រុម Man City ដែលជាក្រុមភ្នียวនៅមុខទៅលើក្រុមម្ចាស់ផ្ទះ Newcastle United មុនដោយ Getafe នៅក្នុងនីតិទី5ក៏បន្តែក្រោយមកស្រាប់តែក្រុមម្ចាស់ផ្ទះ Newcastle United បានវិបអតាមស្មារវិញនឹងនៅមុខទៅលើក្រុមរបស់លោក Pep Guardiola ជាបន្តបន្តប្រហូតដល់ទៅ3-1វិញដើមតង់ទី2ក្រុមរបស់លោក Pep Guardiola នេះគឺ និងតាំងទី2ក្រុមរបស់លោក Pep Guardiola ក៏អាចវាសម្រាប់វិញរហូតរកគ្របាល់តាមស្មើវិញក្នុងលទ្ធផលបីស្មើសម្រាប់ការប្រកួតសប្តាហ៍ទី3នៅក្នុងក្របខ័ណ្ឌ English Premier League ក្រុមកាពីដំណើរជើងឯក Manchester City ពេលនេះគឺឈរនៅក្នុងចំណាត់ថ្នាក់ទី2នៅក្នុងតារាងបន្ទាប់ពីឆ្លងកាត់បីប្រកួតមកនេះដោយមាន7ពិន្ទុខណៈដែលក្រុមលេខ1បានទៅលឿនក្រុមកំពឹងធំ Arsenal ឆ្លងកាត់បីប្រកួតគឺចំណាត់ត្រាឈ្នះ100%